ណែជីឆ្វាយទៅណាគេបាញ់ធ្លាក់លោឈួតជីប៉ះហ្នឹងទៅលើហ្នឹងមិនធ្លាក់អូនណែណែណែវ៉ាត់ឆោតហោឡាញ់លើនេះហោឡាញ់លើនេះហោឡាញ់ពូហ៎វាស្អីហ្នឹងអត់ឡើយអត់ឡើយហោឡាញ់ឈួតចឹងទុកណែទុកអញហ្នឹងលោចុះបាត់លោចុះបាត់លោចុះតែកណ្ដាលអីហ្នឹងចូលទូនោះណាចាំបាត់ដែរមែនចောင်းបងខាយកយកអាយកចូលតាមឡោះទឹកហើយវាលោតចូលទឹកបាត់អូហើយបាត់ធ្វើនេះត្រុំមកហុបស្រួលអាយអាយស្ទុះទៅមកក៏ឡយមកយកសោនៅសាក់សោខ្ញុំមិនលើឲ្យបាញ់វាកើដល់ដូរកភ្លើងអត់ចុះមកអាចអត់រកចុះតាមឡោះទៅគេសោមួយចូលមកដូរភ្លើងនេះឡើយអញមកឃើញឡាបាញ់បែបងអស់ណែបងខាងបងបងខាងនោះបងសត់ស្វាយនេះទេមានទេមិនដូរភ្លើងមានទៅជីដាក់បាញ់ទេដូរភ្លើងមានមានមានអារម្មណ៍មានអាការៈដល់មនុស្សដល់ទួ